បាទជំរាបសួរបងប្អូនឲ្យវីដេអូពេលថ្ងៃបាទបាទមុននឹងចូលដល់ការរកត្រីបងប្អូនថ្ងៃបងប្អូនអ្នកខមមិនបាទសូមខមមិននៅពាក្យល្អល្អផងបាទព្រោះយើងជាខ្មែរបាទថ្ងៃបងប្អូនខ្ញុំសូមជម្រាបពរបងប្អូនអ្នកខមមិនបាទសូមខ្ញុំខមមិននៅពាក្យល្អល្អថ្ងៃខ្ញុំឲ្យវាប៉ះពាល់ដល់យើងថាអ្នកខមមិនល្អអ្នកខមមិនល្អអញ្ចឹងវាអាចប៉ះពាល់ថ្ងៃដល់សង្គមយើងទាំងមូលដែរបងប្អូនបាទណាមួយខ្ញុំធ្វើវីដេអូនេះខ្ញុំមានធ្វើអីដើម្បីចំណេញខ្ញុំទេបងប្អូនបាទខ្ញុំធ្វើដើម្បីឲ្យចែករំលែកនៅវីដេអូនៅត្រីបាទបងប្អូនមានបំណងចង់មកទិញត្រីផ្សារបល័យអីបាទខ្ញុំធ្វើវីដេអូដើម្បីមានប្រយោជន៍ដល់អ្នកគ្នាបងប្អូនបាទសូមខមមិនពាក្យល្អល្អបងប្អូនថ្ងៃបាទបាទផ្សារបល័យពេលថ្ងៃបងប្អូនសបោត្រីជាងពេលព្រឹកបាទខ្ញុំបញ្ជាក់បាទកន្លែងគាត់ដឹកមកត្រីថ្មីថ្មីនេះបងប្អូនដឹកមកថ្មីថ្មីបាទនេះបាទស្ពិនចកៃល្អល្អបងប្អូនអើយនេះបាទនេះបាទគំថាត្រីសល់ពេលព្រឹកបងប្អូនត្រីនឹងយកពេលថ្ងៃមកបន្តទៀតបាទត្រីពេលព្រឹកលក់អស់បាត់ហើយនេះបាទហើយត្រីគាត់មកពេលថ្ងៃទេបាទប៉ុន្តែត្រីថ្ងៃនេះវាបាត់ឆ្កោកបាត់អាឆ្កោកកដាបងប្អូនឆ្កោកធំធំមានអា2 3គីឡូមានតែអាឆ្កោកកដាលែងមានហើយបាទមានមកធ្វើឆ្ពិនវិញបាទឆ្ពិនដៀបឆ្ដោបាទនឹងឯផ្សារបល័យអូនកន្លែងជួរហាងលិចបាទត្រីដបោនោះចាក់កោនេះមានតាមពីប្រផិតបាទមានតាមពីបាទត្រីប្រផិតត្រីចកែងឆ្ពិនបាទល្អល្អអូនអើយបាទមានតែមកកន្លែងត្រីផ្សារបល័យអូនមានសត្វត្រីច្រើនណាស់ពលគៀមសកានេះជឿជាក់មែនសត្វវាព្រឹកបាទញញាក់ធំគៀមសកាសត្វវាព្រឹកបាទនឹងគ្រាមស្ការនឹងមកព្រឹកហើយឃើញព្រឹកតែថ្ងៃនេះបាទតែម្ដងមិញបងអើយតែដាក់ចਿੰញកត្រាមិញនេះបាទអានេះប្រហិតហើយប្រហុកចាក់កោទៅពេលថ្ងៃបាទរាយយាយយ៉ាផ្សារបល័យបងអូនបាទថ្ងៃនេះមានតែ3កន្លែងឯងបងអូនត្រីសល់ច្រើនបាទខ្ញុំមិនមែនថាអីមកចង្អោឲ្យគាត់ទេត្រីក៏ទៅមកពេលថ្ងៃនឹងបដហើយបងអូនបាទត្រីពីព្រឹកក៏លក់អស់ហើយអត់ថ្ងៃម៉ោងក្បែរមិន10លើហើយតែមកដល់នេះបាទហើយសត្វចកែងឆ្ពិនល្អល្អស្រស់ហើយញឹមហ្មងបាទអត់ត្រីសោះពីព្រឹកឯត្រីតែមកដល់ថ្មីថ្មីបាទតែយកទៅទលាសាមមកថ្មីថ្មីបាទដល់បាទបងអើយនេះបាទហើយប្រហុកឯនេះក៏ចាក់កោនេះបាទហើយដឹងមានណាមកកែតៃម៉ោងនេះហើយថ្ងៃបាត់ហើយអូនអើយបាទអស់ធំនេះប្តីអង្គុយអស់សង្ឃឹមនេះនឹងលក់ឲ្យវិណាទេបាទនឹងឯងបងជួហងលិចខ្ញុំធ្វើវីដេអូតា2 3តោកទេថា2 3តោកត្រីសោះច្រើនបាទកន្លែងយាយាយាសោះឆ្ពិនចកៃល្អល្អណាបងអើយតំដល់ថ្មីថ្មីបាទបើច្ដោយបងណែច្ដោព្រោះផ្លើកនេះតំដល់មិញនឹងសូខំដៃទៀតនេះបាទនេះបាទច្ដោនេះបាទបាទរស់ផ្លើកបងចូល3 គីឡូជាងបាទច្ដោតែតលេសាបយើងហើយចកាយវិញបងអូននោះនេះផ្លាំងផ្លាំងមកនេះ3ខាំមកមួយចូល3ខាំហើយឆ្ពិនបាទពងឡើងហៀពោះអូនឆ្ពិនបាទហើយត្រីយ៉ាងយ៉ាងហ្នឹងបងអូនលក់នេះតន់ហើយផ្សារផ្លាស់មានមិនទេគ្នាបាទស្ងាត់បាទស្ងាត់ឆឹងបណ្ដោយហ្នឹងហើយបាទមកឆ្ពិនអូនវាល្អពោះវាល្អបងអូនត្រីនេះបាទតែត្រីគាត់មកថ្ងៃបាទលក់អត់ចេញទេមកពេលថ្ងៃអញ្ចឹងបាទតែជួរនោះត្រីគេស្អប់ទឹកទេបាទ
តទៅព្រឹកព្រឹកត្រូវនឹងគៀមសកាអស់ហើយកោតតណៅនោះអស់តែថៃគាត់តែម្ដងសើមសើមមកនេះតែដាក់កត្រាញនឹងថប់ដល់បាទម៉ោងចិត្ត2ដល់មកនេះបាទរួចត្រីម៉ោងប៉ុណ្ណេះហើយនៅខាងណាគាត់លក់ឯណាណាយ៉ាងទាំងដែរបាទពួកពេលថ្ងៃឯងបាទត្រីចូលដនួយសម្បូរត្រីស្ពិនចកែងឥឡូវខ្ញុំងាកមកជួខាងមុខម្ដងបាទត្រីតែម្ដងសើមសើមបងអូនបាទឥឡូវខ្ញុំបងអូនខ្ញុំចំកំមភ្នំពោថាបងអូនអាចចង់បានត្រីឆ្វៀតអីហ្នឹងឯងបោឆ្វៀតគាត់ល្អល្អណាស់ឆ្វៀតធំធំប៉ុណ្ណឹងពីធ្នាប់ហ្នឹងបាទយ៉ាយ៉ាហ្នឹងនៃគាត់នេះហើយបងអូនចង់កំមកំមគាត់បានបាទមានបោទៅឆ្វៀតគាត់បាទគាត់ចាំតឲ្យខ្ញុំជួយប្រម៉ូទផលនឹងប្រម៉ូទបោះផលនេះឆ្វៀតកលេងបងអូនតែមានតែប្រៃមានអីចឹងបាទបាទត្រីស្រស់ចាស់អូនហ្នឹងហើយពេលព្រឹកបាទខ្ញុំខំធ្វើវីដេអូយឺតៗនេះបងអើយគាត់មានកាមេរ៉ាទុកម្នឹងបាទយើងខ្ញុំវាក់ថតណាបាទឥឡូវបងប្អូនមកមើលជួខាងមុខជួខាងមុខអាពេលព្រឹកខ្ញុំថតអត់មានត្រីបងអូនឥឡូវមើលហើយបាទកោនេះភ្នំហើយបញ្ជាក់ត្រីថ្មីថ្មីឲ្យមានត្រីសល់វាព្រឹកទេបងអូនហើយព្រឹកគ្រូអស់បាត់ហើយហើយត្រីជើងទី2ជើងទី3គេពេលថ្ងៃត្រីនៅសើមសើមឡើយមានតនគ្រាមសកាទេបាទនឹងបញ្ជាក់មិនថាអូត្រីសក់ពេលថ្ងៃសល់ពេលព្រឹកអត់ទេពេលព្រឹកគ្រូអស់ខ្លះបាទនៅខ្លះបាទត្រីទៅសើមសើមនេះល្អល្អហួសបាទជួខាងមុខបាទមានតែ2 3តោអង្សាបឡើងនេះមាន3 3តោត្រីពេលថ្ងៃសបោច្រើនបាទនេះឆ្កែងឆ្ពិននេះបាទភ្លើងចាច់បាត់ហើយបាទត្រីទៅមកដល់ថ្មីថ្មីបងអូនខ្ញុំបញ្ជាក់ដែរដែរត្រីម្ដងថ្មីថ្មីបាទមិនមែនត្រីសោះវាព្រឹកទេត្រីព្រឹកលក់អស់មួយសាហើយបាទគាត់មានម៉ូយច្រើនគាត់ត្រីក៏ច្រើនហើយបើនិយាយដុល្លារមើលម៉ូយទៅបាន5 6ទូកទេបាទមួយថ្ងៃដល់តែជើងចប់ងាយប៉ិនចាក់កងបងមកព្រឹកអត់មានក្រុមហៅប្រក្លោយមកព្រឹកនេះបាទមក5 5ប៉ុននេះមកហុយត្រីពេលថ្ងៃថោកញ៉ាំពេលព្រឹកមកនៅថោកហើយបាទវាទុកយើងថ្លៃក៏លក់មិនចេញដែរបាទត្រៃអឺមិនជិះមានត្រៃឯណាមានពីរឆ្កៅមួយអើលោកចាញ់ទៅដែរបានធ្វើវីដេអូមកថ្ងៃកោបកាសឲ្យបងប្អូនមកទីនេះឆ្ពិនធ្វើផុសអកទៅតន់ត្រៃសបោបាទខ្ញុំកោបកាសវាច្រើនដងដែរហើយហ្នឹងហើយហើយដល់មួយដល់ពីរអត់ត្រៃមកកំងហ่ะហើយកំងទៅណាបានបាទបាទហើយបងជួមកត្រៃគាត់ច្រើនស្ទងរាប់រយគីឡូបាត់ហើយត្រៃគាត់ហ่ะបាទអត់ថៃសោះញ៉ាំអូននេះមានថៃសោះព្រឹកឯនេះឡំភ្លឺចាច់បាទតែយកទៅលេមកថ្មីថ្មីបាទថៃមកទៅរៀនមិនដែរមកបរិញ្ញាបត្រថាមិនមកបរិញ្ញាបាទឥឡូវខ្លែកមើលជំនាញផ្សារនេះអូនហ្នឹងហើយមើលទៅភាពការជំនាញផ្សារមានមនុស្សអត់បាទមនុស្សមានតែមានតែអ្នកលក់អូនបងអូនមិនថាអត់មនុស្សទេមានតែអ្នកលក់បាទហ្នឹងហើយឲ្យស្ងាត់បាទថ្ងៃសោះសាលាចេញមកពីរៀនបាទបងអូនមកមិនដប់កន្លះហ្នឹងហើយមានសុខភាពឯទៀតមកមិនដប់កន្លះត្រីមានតែចាប់ហើយបាទមានតែចូលឡទៅអាតម្លៃ5000ទៅ2500ទៅ3000ទៅបាទចូលឡបើយើងមិនលក់វាស្អុយបាទអ្នកខ្លះគេមានបងប្អូនច្រើនគេអត់លក់ទេគេយកធ្វើប្រហុករបស់គេបាទគេលក់ឥឡូវងាកមកកន្លែងសារិនសារិនបាទអែបជួខ្ញុំបាទមើលត្រីប្រហុកគាត់បងនេះមកតែមកថ្មីថ្មីទៀតនេះសើមសើមបាទនេះបាទកែងឆ្ពិនក្រោះនេះប
បាទពេលប្រកក៏មានស្ចោកធំឯងឥឡូវមកទេប្រហុកឯងបាទឬអត់ថ្លៃបងអើយបាទមកលោ1000ជើងនេះប្រហុកនេះបាទ1000ជើងទេបាទព្រោះអាចឆ្កោកធំគាត់នឹងទៅលក់អស់ឡើយទេនៅបាទនៅជើងក្បាលគាត់មកបន្តទៀតនេះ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 បាទនេះមកបន្តទៀតបងអើយយើងមកលោ5000ចោល2ខាំ40000ឯងចា40000បាទនេះត្រូវទៅថ្ងៃបងអូនមានជាដែរដែរទៅថ្ងៃគាត់មានកេះបាទកេះនឹងធ្វើធំបានកេះមកមុំទៀតអូអ្នកដើរនឹងយកអ្នកខ្លាំងហើយបាទចောက်ដំណើបចောက်ធំអូនមួយទៅ2 3គីឡូបាទបើយូឡាក៏អស់បាត់បងអើយបាទយូឡាអស់បាត់ហើយបាទឥឡូវខ្ញុំថាខ្ញុំថតឲ្យគាត់តិចក៏សោះតែល្មមទេនេះឲ្យសារគេកំងនេះបងប្អូនកំងត្រីដាក់ទឹកតកនេះនេះនេះបាទខ្លះផ្សេងឲ្យគាត់ទៅខាងភ្នំពេញបាទនៅកំពង់ស្ពឺបាទអរគុណគាត់ដែរជួយកំងត្រីយកបានថាខ្ញុំបង្ហោះវីដេអូដើម្បីប្រយោជន៍មែនប្រយោជន៍ខ្ញុំខ្ញុំទៅបងប្អូនដែរលោកបងប្អូនចង់បានត្រីហូបអីអាចមកផ្សារពន្លៃបាទផ្សារពន្លៃនេះតែបុកត្រីធម្មជាតិបាទត្រីដបបងប្អូនមកទីធ្វើប្រហុកទៅប្អោទៅឬមិនមកទេគឺអាចអឺកំងតាមខ្ញុំបានយើងឡាគ្រៀបចំឲ្យចឹងអូននេះបាទត្រីថងថងទៅដាក់ឲ្យគេនេះបែរនេះនេះបាទប៉ុនតកែងត្រីពេលព្រឹកបាទដាក់ឲ្យម៉ួយទៅខាងពងស្វើបាទឲ្យត្រីកេះហើយអីមកណោទៀតបាទបាទបញ្ជាក់បងប្អូនពេលថ្ងៃត្រីសច្រើនបាទសច្រើនណាគាត់ចេញទេហ្នឹងហើយមិនមែនត្រីសវាព្រឹកទេត្រីវាសពេលថ្ងៃហ្នឹងត្រីគេយកបន្តទៀតតែសំខាន់មានអត់មានអ្នកទិញបាទស្ថាបមនុស្សហ្នឹងហើយបាទអរគុណជ័យអូនគុំភ្លេចសូមជួយ Subscribe បាទសូមជួយ Share ជួយ Like វីដេអូខ្ញុំម្នាក់មួយផងបាទដើម្បីឲ្យបងប្អូនអ្នកថ្មីថ្មីក៏បានដឹងឬក៏មានបំណងចឹងធ្វើហុកអោអីក៏អាចមកផ្សារបល្ល័យបានបាទផ្សារបល្ល័យស្ថិតនៅខេត្តកំពង់ឆ្នាំងស្រុកបរិបូរបាទចង្ងាយខ្ញុំពេញមក120គីឡូបាទទៅធំជិះយកវាបឹងទន្លេសាបបាទអរគុណបងប្អូនជំរាបលា